ហើយភាពអស្ចារ្យនេះដែរ 100លានរៀល ដើម្បីឲ្យអ្នកទាំងអស់គ្នាស្គាល់បទពិសោធន៍ អញ្ចឹងរបស់យើងនេះបើ អំឲ្យធ្វើបែបខ្មែរសុទ្ធប៉ុន្តែមិនអាចលឿនវាអាចកែឆ្ងាយអីដាក់ណាមែនទេ ពួកអីគេលើភាពច្នៃប្រឌិត សាកយើងសឥឡូវខ្ញុំសាកអត់អស់ អត់ធូរមកទេពួកអីបើផ្នែកបាយឆា3នាក់ អឺសុំកាត់មួយសុំកាត់មួយឥឡូវស្ដាប់ team captain អ្នកស្ដាប់នៃក្រុមគាត់ជាអ្នក អីចឹងហើយ អេឈប់ បានបានល្អ ឲ្យឲ្យ គាត់ដាំម្ដងពីរឆ្នាំងទៅអាមួយទឹកល្មមដែលគាត់គិតថាសមរម្យហើយអាមួយទៀតហើយគាត់ គ្រឿងហ្នឹងហ្មងយើងអត់តាន់កិនទេ យើងទៅខ្វល់អីមិនឌូគេមិនទាន់ធ្វើអីហើយដូចយើងផងចង់និយាយតាមបាយហើយបើខ្ញុំហើយ ទាំងអស់ទាំងអស់គ្នា យើងខ្លាយពេលណា មួយសំខាន់អាមកមិនហើយ អាមកអត់តាន់ឆ្អិនទេអើយអើយពុកមីអត់ពុកអត់តាន់ឆ្អិនទេពុកមី ចាំកងខ្លាំង ពួកយើង អាចទៅមកបំពងស្រួយ យ៉ា តិចណោះ តិចទៀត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 អេយ៉ាលៀកតិចទៀត អាហ្នឹងបានតាបានអត់បានមិនទេ អូអូយ៉ាយ៉ាយ៉ា អូយ៉ា ឡោអូអីចាំជួយបយឆាបមានម៉ាន អីយកមកអស់អឺយ៉ាសាសម្រាប់អាមកនេះដែរគឺអ្នកដែលធ្វើអាមកហ្នឹងមានដូចជាយ៉ានីនខ្ញុំជាមួយនឹងរីកាហើយក៏មានការជួយពីកូនក្រុមឬក៏មេក្រុមផ្សេងផ្សេងទៀតដែរហើយសម្រាប់អាមកនេះដែរមានឈ្មោះថាអាមកបុរាណ OK សម្រាប់ខ្ញុំឃើញថាការតុបតែងចានស្អាតមែនតើហើយចេះឆ្នៃយកផ្កាកប្លោកខ្មែរយកមក decor ណាជាមួយម្ទេសអីតិចតួច អ្វីដែលក្រុមពណ៌ខៀវធ្វើបានល្អមែនទែនគឺ texture របស់អាម៉ុកគឺវានៅមានសំណើម OK ហើយគ្រឿងដូចគ្នាគ្រឿងអ្នកនរគ្នាធ្វើបានល្អគឺម៉ត់យើងញ៉ាំទៅអត់មានគេហៅថាគល់ក្រៃច្រើនឬក៏ល្មៀតច្រើនឬក៏រំដេងច្រើនគឺវាមាន balance គ្នា Good job. Thank you chef. បាយឆានៅពេលដែលមើលឃើញចាន decor ធម្មតា នៅពេលដែលយើងរើសចានពណ៌ខ្មៅមកវាលិចជាមួយបាយផងយើងហើយឃើញថារៀបចំចានដូច fine dining យើងគុណច្រើន Thank you chef. តិចនិចខ្ញុំចូលចិត្តស្រាប់ឈ្ងុយគាត់យកបាយប្រឡាក់ម្សៅទៅបំពងហើយនេះជា technical មួយល្អការច្នៃប្រឌិតដែលយកបាយបំពងហើយមកលាយជាមួយនឹងបាយធម្មឆាចេញចំហម្ចាស់សាប់សុំសរសើរចំពោះអាគំនិតច្នៃប្រឌិតហ្នឹងណាអរគុណ Thank you chef. អូយរៀងសង្ឃឹម80%បើសិនជា បានការ recommend ល្អល្អពីឆាបតទៅនឹង smoothie ទៀតគឺខ្ញុំមានសង្ឃឹម100%ថាខ្ញុំនឹងអាចឡើងទៅតំបន់សុវត្ថិភាពបាន ក្រុមក្រហមអាចយកអាម៉ុកហើយនិងបាយឆាមកខាងមុខខៀវអាចយក smoothie មកខាងមុខបាន ខ្ញុំទុកចិត្តយ៉ាងយ៉ាង100%ព្រោះដោយសារគាត់ធ្លាប់ធ្វើ smoothie នៅផ្ទះគាត់ដែរ អឺក្រុមខៀវអានេះ smoothie អីគេដែរ ចា chef smoothie នេះមានឈ្មោះថា Fancy Strawberry Smoothie with Passion Jam. ឃើញថារៀបចំ decor ដាក់កែវមកបានស្អាតមាន layer layer ឃើញមាន passion jam ហ្នឹងដាក់ពីក្រោមពណ៌លឿងមកតង់ទៅហើយមានវគ្គមាន clear strawberry យកមក decor កែវដើម្បីបញ្ជាក់ថា smoothie មួយមុខហ្នឹងគឺ main ingredient ជា strawberry ហើយក៏បង្ហាញពីអាសិល្បៈនៅក្នុងការតុបតែងចំណែករសជាតិគឺឆ្ងាញ់មែនទែនអរគុណច្រើន អរគុណ chef. ក្រុមខៀវចេះរើសយក strawberry the combination ជាមួយនឹង passion fruit ចូលគ្នាបានល្អហើយញ៉ាំទៅតិចចិត្តហ្មង Very good អរគុណច្រើន គុណអាចជួយទៅកន្លែងបាន អរគុណ chef. សូមអញ្ជើញក្រុមក្រហមពិសេសគឺក្រុមនីមួយៗហើយក្រុមដែលមានសិទ្ធិឬក៏ឈ្នះដែលអាចឡើងទៅទីសុវត្ថិភាពនោះគឺក្រុមពណ៌ខៀវ